ិននិយាយរឿងមួយសិនអូយដៅឈៀងដៅឈៀងណាប៉ះហើយតែខ្ញុំថាប៉ះគឺប៉ះហើយប៉ះណាប៉ះតែប៉ះខ្ញុំគឺអាលៀកមកនិយាយមែនណាតែប៉ះខ្ញុំគឺអាលៀកមកហើយអ្នកដែលគាត់យកមកខ្ញុំយកទៅផុសមេត្តាខ្ញុំមេត្តាសុំឈប់សុំផ្អាកធំនឹងទៅសុំផ្អាកខ្ញុំអត់ចង់ល្បីទេគាត់ទៅថាខ្ញុំចង់ឲ្យតែខ្ញុំលក់លក់អីវ៉ាន់ខ្ញុំដាច់ទេប៉ុន្តែខ្ញុំអត់ចង់ល្បីកុំយកមកខ្ញុំយកទៅផុសចិច្ចផុសបង្កើតក្រុមបង្កើតផេកបង្កើត Facebook ហើយតាំងយកទៅលក់លក់ដូរអីវ៉ាន់ហ្នឹងលក់លក់បើសិនជាលក់ទៅអឺលុយផ្ញើលុយមកឲ្យដាក់អីវ៉ាន់ទៅខ្ញុំអត់ថាប៉ុន្តែបើសិនជាគេផ្ញើលុយមកអត់ដាក់អីវ៉ាន់គេពាក់ព័ន្ធដល់ខ្ញុំគេផុសរូបខ្ញុំខ្ញុំសូមប្រាប់ឲ្យថារឿងជាមួយខ្ញុំឯងយើងខ្លួនឯងចេះបង្កើត design មកខ្លួនឯងមកអញធ្វើមិនបានលុយអញធ្វើទៅកុំយករូបគេយកទៅផុសយកទៅអី No អត់ល្អទេកុំខ្មាស់គេកុំវាអត់ល្អសម្រាប់ខ្លួនឯងវាអត់ល្អទេពីព្រោះអីមករយៈនេះវាប៉ះពណ៌អារម្មណ៍ខ្ញុំច្រើនវាប៉ះទៅកិច្ចនឹងអារម្មណ៍ខ្ញុំច្រើនប៉ះទៅកិច្ចច្រើនប៉ះទៅកិច្ចរឿងអីខ្ញុំប៉ះទៅកិច្ចត្រង់ថាមានគេយកមកខ្ញុំយកទៅលេងយកទៅបង្កើតជាក្រុមបង្កើតជា Facebook បង្កើតជា Page យកទៅលក់ដូរឲ្យបានខ្ញុំហេអត់ទាំងអត់យកឲ្យបានពីខ្ញុំទៅទេតែធ្វើអញ្ចឹងមួយទេធ្វើអញ្ចឹងកើតទេត្រូវចាំថាយើងមានខួរក្បាលនេះមួយគីឡូ2ខាំយកទៅកិច្ចអញអត់ធ្វើទេអញអត់ធ្វើអញ្ចឹងទេអញមានខួរក្បាលដែរអត់ធ្វើអញ្ចឹងទេខ្ញុំថាមួយរយៈនេះខ្ញុំអារម្មណ៍ល្អខ្ញុំអារម្មណ៍ល្អទេខ្ញុំអារម្មណ៍ល្អមកខ្ញុំនិយាយមែនហ្វេនខ្លះគាត់ថាអូចាំនៅខាវទឹកមុខអត់ស្រស់សោះអត់រីកសោះមិនមែនថាជួបហ្វេនជួបអ្នកគ្រប់ត្រួតខ្ញុំពុកម៉ែបងប្អូនគាត់ស្រឡាញ់ខ្ញុំមិនមែនទឹកមុខខ្ញុំអត់ស្រស់ហើយពេលខ្លះអឺមកពីខ្ញុំវាមានប៉ះទឹកកិច្ចអារម្មណ៍មានឬមានអីចឹងទៅហើយណាមួយក៏ខ្ញុំអត់ស្គាល់ពុកម៉ែបងប្អូនណាហើយខ្ញុំក៏ដឹងថាអឺពុកម៉ែបងប្អូនគាត់អឺដូចថាគាត់ហៅខ្ញុំអ្នកខ្លះគាត់បានហៅខ្ញុំមែនហីគាត់ថាស្ដាប់បងអូនថានិយាយពីអីបងនិយាយថាពីអ្នកអឺថាគាត់ hack account គាត់ដូចថាគាត់បង្កើត account យករូបបងយកទៅផុសអីចឹងឥឡូវនេះវាកំពុងតែមានច្រើនហើយបងខ្លាចបារម្ភជាងគេបំផុតបងប្អូនខ្ញុំបារម្ភជាងគេបំផុតទី1ខ្ញុំខ្លាចគេយក Facebook ខ្ញុំហ្នឹងទៅបង្កើតលក់អីវ៉ាន់ដូចខ្ញុំហើយបន្តមកទៀតក៏បោកប្រាស់លុយភៀវឲ្យភៀវវេលុយទៅឲ្យអីទៅឲ្យយើងទៅហើយបងអ្នកខ្លះវិញគាត់យកមកខ្ញុំទៅផុសយកអីទៅផុសហើយដូចថាអ្នកតែគេស្គាល់ខ្ញុំដឹងស្រាប់ហើយគេស្មានតែនឹងជា page របស់ខ្ញុំ Facebook របស់ខ្ញុំគាត់ទៅតែងប៉ុន្តែអ្នកដែលគាត់យករូបខ្ញុំយកទៅផុសហ្នឹងគឺគាត់អត់បានយកអីវ៉ាន់ពីខ្ញុំឬមួយក៏គាត់សុំការអនុញ្ញាតពីខ្ញុំយករូបយកទៅផុសហ្នឹងអញ្ចឹងបើសិនជាអឺ page ដែលខ្ញុំចាប់បានហ្នឹងវិញមាន2 page មួយ Facebook មួយអញ្ចឹងបើសិនជាមានការបោកប្រាស់ពីភ្ញៀវបោកលុយពីភ្ញៀវអីខាងខ្ញុំអត់ទទួលខុសត្រូវតែបើ page ជាមួយ online shop នេះមួយបងខ្ញុំមានតែមួយនឹងគាត់តើ copy page ហ្នឹងគឺខ្ញុំអត់មាននេះ copy page ហ្នឹងខ្ញុំអត់មានទេអញ្ចឹងបើមានបញ្ហាខ្ញុំអត់ទទួលខុសត្រូវទេខ្ញុំប្រាប់ហើយគំថាខ្ញុំអត់បានប្រាប់គំថាខ្ញុំអត់បានបញ្ជាក់ខ្ញុំ line បញ្ជាក់ពីរដងឯងហើយក៏ខ្ញុំផុសរូបដែរតែខ្ញុំអត់ផុសឯងអញ្ចឹងដូចខ្ញុំបញ្ជាក់ដែរថាបើមានបញ្ហាអីគឺខ្ញុំអត់ទទួលខុសត្រូវទេ